អញ្ចឹងជាកិច្ចបើកឆាកដំបូងគឺបងប្អូនទៅតែចូលទស្សនាបានតិចទេបាទឲ្យបងប្អូនជួយ share បន្ថែមទៀតដើម្បីឲ្យបានច្រើនហើយខ្ញុំនឹងបកស្រាយអ្វីដែលខ្ញុំបានសរសេរព្រឹត្តិការណ៍រឿងករណីពាត់ផ្ទះសម្ដេចសខេងក៏ដូចជាករណីបាទពាត់ផ្ទះសុកសសខាយជាដើមណាបាទអញ្ចឹងឃើញពួកគណៈបព្វប្រជាជនគេចូលមកមើលមួយហើយបាទគេហៅខ្ញុំនឹងសម្ដេចហើមបាទអ្នកខ្លះគេហៅអាហើមអីចឹងទៅបាទហៅតាមតែគេទៅយើងមិនបញ្ហាអីទេបាទយើងមិនឈឺចាប់អីទេហៅយ៉ាងម៉េចហៅទៅប៉ុន្តែខ្ញុំមិនឈឺចាប់នឹងជាមួយគេហៅខ្ញុំឈឺចាប់ជាមួយនឹងពួកចៅប្លន់ពួកលួចទឹកដីពួកក្បត់ជាតិអានោះខ្ញុំឈឺចាប់បាទខ្ញុំឈឺចាប់ជាមួយនឹងអតកូលក្បត់ជាតិបំផ្លាញជាតិប៉ុន្តែត្រឹមអ្នកមកចូលខមមិនហៅខ្ញុំសួរស្ដីអាហើមសម្ដេចហើមឬមួយក៏យ៉ាងណាអានឹងគឺมันជាបញ្ហាទេបាទវារឿងកបិចកបុកទេវាហ្នឹងហើយធម្មតាគេការពីមេគេគេហៅយើងអញ្ចឹងយើងមិនខឹងអីទេអត់ខឹងអីទេបាទហ្នឹងហើយអ្នកណាជេរអីជេរទៅណាជេរអីជេរទៅអេប៉ុន្តែរឿងសំខាន់រឿងបញ្ហាបរិយាភាពទឹកដីដែលជារឿងសំខាន់បាទណាបើជេរខ្ញុំហើយទទួលបានទឹកដីមកវិញជេរខ្ញុំហើយមិនបាត់បង់ទឹកដីបាទណាអាហ្នឹងសុំជេរទៀតតាបាទសុំជេរទៀតតាបាទណាហ្នឹងហើយបាទឥឡូវខ្ញុំបន្តតិចទៀតបងប្អូនណាមិនទាន់ដល់នឹងប្រធានបទទេគ្រាន់តែស្វាគមន៍បងប្អូនទាំងអស់គ្នាបន្តិចសិនបាទពីព្រោះខានជួបបងប្អូនយូរបាទខានជួបបងប្អូនយូរបាទហើយដូចជាព្រឹត្តិការថ្ងៃកន្លងទៅថ្ងៃសៅរ៍កន្លងទៅថ្ងៃទី17ខែសីហាកន្លងទៅថ្មីថ្មីនេះគឺថាយើងខ្ញុំបានទៅធ្វើបាតកម្មនៅបាតកម្មប្រឆាំងនឹងគម្រោង CLV នៅបាទនៅទីក្រុងដូវ៉ៃរដ្ឋ Massachusetts សហរដ្ឋអាមេរិកបងប្អូនណាបាទយើងធ្វើដំណើរពីខាងខ្ញុំទៅនឹងចូល7ម៉ោងបើកឡានទៅបាទ7ម៉ោងហើយទៅគ្នា3ឡានទៅ3ឡានបាទអញ្ចឹងយើងទៅបាទយើងទៅចូលរួមបាទបាតកម្មប្រឆាំងនឹងគម្រោងបាទគម្រោងបាទ CLV ហ្នឹងឬមួយក៏គម្រោងអភិវឌ្ឍត្រីកោនបាទត្រីកោនអីហ្នឹងណាបងប្អូនណាបាទហ្នឹងហើយបាទអញ្ចឹងដឹងហើយមានមនុស្សចូលរួមច្រើននៅថ្ងៃបាតកម្មហ្នឹងបានប្រហែលជាជាង400នាក់ដែរបាទ400នាក់ដែរបាទហ្នឹងគឺយើងបាតកម្មនៅ Low Valley កន្លងទៅណាបាទបាទជុនតា Long Tham No See បាទ Long Tham No See បាទពីព្រោះបញ្ហាសុខភាពហើយនឹងរវល់ការងារលោកភូជុនតាខ្ញុំសុខភាពខ្ញុំអត់ទាន់បានស្រួលទេថ្ងៃមុនទៅបាតកម្មទៅទាំងឈឺទេបើកឡានអត់កើតទេបើកឡានខ្លួនឯងអត់កើតទេផ្លូវឆ្ងាយណាបាទអញ្ចឹងមានគេជួយបើកបាទពិសិដ្ឋឆេងអូអានេះពិសិដ្ឋឆេងគេនៅ Low Valley បងប្អូនណាអានេះគេគម្រាមកំហែងខ្ញុំបណ្ដោយអញ្ចឹងខមមិននេះទុកណាបុគ្គលនេះនៅ Low Valley គេថាបើសិនជាជួបខ្ញុំនៅ Low Valley គេគប់ក្បាលខ្ញុំមួយស្បែកជើងបាទពិសិដ្ឋឆេងអានេះវាខឹងខ្លាំងមកណាស់បាទវាខឹងខ្លាំងពីព្រោះយើងវាយទៅអាជំរំទេវតាវាបាទអញ្ចឹងវាភ័យវាខឹងយើងខ្លាំងណាស់នេះពិសិដ្ឋឆេងបងប្អូនវាខមមិនមកទីនេះហ្នឹងបាទវាគម្រាមខ្ញុំបាទគម្រាមខ្ញុំអានេះនៅអាមេរិកហើយវាចង់គម្រាមទៀត
អានេះសាហាវអានេះអានេះសាហាវមែនតើនៅលើទឹកដីអាមេរិកវាគម្រាមកំហែងទៀតបាទវាអត់ដឹងច្បាប់ទៅលបអានេះបាទហ្នឹងហើយហើយគម្រាមអីគម្រាមទៅឥឡូវយើងសំខាន់បាទយើងធ្វើការបកស្រាយប្រធានបទរបស់យើងបាទហើយបទចម្រៀងមុនដែលខ្ញុំចាក់ចាប់ខ្ញុំចាក់ដំបងគេណាបងប្អូនបទចម្រៀងដំបងគេដែលខ្ញុំចាក់ហ្នឹងមានចំណងជើងថារួមគ្នាការពារកោះកងក្រៅបាទរួមគ្នាការពារកោះកងក្រៅណាហើយការនោះគឺថាបងប្អូនយុវជនបរិស្ថានបងប្អូនដែលគេចាប់ដាក់ពន្ធនាគារកន្លងទៅហ្នឹងបាទក្រុមបងប្អូនដែលបាទដែលជាក្រុមមេដាធម្មជាតិហ្នឹងពួកគាត់យកចិត្តទុកដាក់មែនតើនៅក្នុងការពារធនធានធម្មជាតិបាទជាពិសេសការពារកោះកងក្រៅបាទហើយឥឡូវហ្នឹងគេចាប់បាទគេចាប់ពួកគាត់បាទគ្រាន់តែអ្នកចូលរួមកិច្ចការងារសង្គមជួយសង្គមបាទគ្រាន់តែការពារបរិស្ថានដើម្បីប្រទេសជាតិរបស់យើងហ្នឹងក៏មានទោសដែរបងប្អូនណាបាទអញ្ចឹងឥឡូវគេជិះសេះលែងដៃហើយកោះកងក្រៅហ្នឹងកន្លែងដែលលីយ៉ុងផាត់លីយ៉ុងផាត់កាលហ្នឹងគឺបាទវាកាន់កាប់នៅទីនោះហើយយើងការពារបងប្អូនខាងបរិស្ថានហ្នឹងគាត់ខំការពារណាបាទការពារឥឡូវហ្នឹងសង្ស័យតែបាត់ហើយកោះកងក្រៅហ្នឹងបាទសង្ស័យតែបាត់ហើយបាទពីព្រោះតែมันមានអ្នកការពារគឺទៅហើយបាទมันមានអ្នកការពារគឺទៅហើយបាទបាត់បង់ហើយបាទកោះកងក្រៅទេសភាពធម្មជាតិទេសចរកន្លែងហ្នឹងល្អល្អមែនតែនបាទហ្នឹងហើយបាទនឹងស្វាគមន៍បងប្អូនទាំងអស់គ្នាសាជាថ្មីបងប្អូនដែលទៅចូលមុនទៅចូលក្រោយហើយខ្ញុំផ្សាយមិនជាយូរប្រហែលទេបាទប្រហែលជាត្រឹមកន្លះម៉ោងអីហ្នឹងខ្ញុំនឹងចាប់ហើយបងប្អូនណាបាទមិនផ្សាយរហូតដល់ច្រើនម៉ោងអីដូចលើកមុនមុនទេបាទដោយសារសុខភាពខ្ញុំมันអំណោយផលល្អបាទហ្នឹងហើយអូខេឥឡូវបានចំនួនច្រើនគួរសមហើយបាទ87អ្នកហើយដែលកំពុងតាមដានទស្សនាបាទ Peter Chia ក៏ថាពួក CPP បានតែពីក្រោយខ្នងបាទទល់មុខវាមិនហ៊ានទេសម្ដេចសេនារណាបាទវាអត់ហ៊ានទេខ្ញុំដើរនៅពេញកន្លែងអំទូកមុខកន្លែងស្ទឹងលូវែលខ្ញុំដើរម្នាក់ឯងពេញបាទមានតែបងប្អូនស្វាគមន៍មានបងប្អូនស្គាល់រាក់ទាក់គោរពស្រឡាញ់ហៅមិនដែលមានអ្នកណាដែលគម្រាមកំហែងមានអ្នកណាដែលជេរអ្នកណាដែលរោធ្វើបាបឲ្យខ្ញុំគ្មានទេទៅទីណាមានតែបងប្អូនគ្រប់រដ្ឋនានាមានតែបងប្អូនស្វាគមន៍បាទស្វាគមន៍សួរសុខទុក្ខបាទណាមិនដែលទេបើពួក CVP វិញវាមិនហ៊ានដើរអញ្ចឹងទេពួក CPP ពួកបាទពួកលក់ក្បាលពួកអីឲ្យនេះហ្នឹងគឺវាមិនហ៊ានដើរទេវាមិនហ៊ានដើរជាចំហអញ្ចឹងទេបាទខ្ញុំដើរមកសេរីខ្ញុំដើរម្នាក់ឯងហ្នឹងបាទខ្ញុំដើរម្នាក់ឯងខ្ញុំដើរទៅខ្លាចអីខ្ញុំបាទខ្ញុំដើរទៅខ្លាចអីខ្ញុំបាទហ្នឹងហើយពីព្រោះយើងអត់មានបានធ្វើអីខុសណាយើងអត់មានធ្វើអីខុសណាបាទហ្នឹងហើយឥឡូវខ្ញុំចូលប្រធានបទរបស់យើងបាទពាក់ព័ន្ធទៅនឹងអ្វីដែលខ្ញុំបាទពាក់ព័ន្ធទៅអ្វីដែលខ្ញុំបានសរសេរកន្លងទៅនេះហើយមានការឆ្លើយតបមកវិញពីបាទពីប្អូនសសខាដែលជាអបនយុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ
ដែលគាត់បានឆ្លើយតបហើយក៏ដូចជាខុទ្ទកាល័យសម្ដេចកាឡាហោមសខេងក៏បានឆ្លើយតបមកខ្ញុំផងដែរបាទពាក់ព័ន្ធទៅនឹងអ្វីដែលខ្ញុំបានសរសេរបង្ហោះកន្លងទៅណាបងប្អូនណាបាទខ្ញុំសរសេរបង្ហោះកន្លងទៅហ្នឹងគឺគេបានឆ្លើយតបមកខ្ញុំបាទឆ្លើយតបមកខ្ញុំបាទហើយបន្តិចទៀតខ្ញុំនឹងសម្រង់ខ្លឹមសារដែលបងប្អូនសរសខាបានបាទដែលបងប្អូនសរសខាបានឆ្លើយតបមកខ្ញុំដោយក្រមសីលធម៌ដ៏ល្អបំផុតបាទគឺខាងតកូលសម្ដេចសខេងនោះគឺជាធនធានមនុស្សដ៏ល្អជាអ្នកជាបញ្ញវន្តស្នេហាជាតិជាអ្នកស្នេហាជាតិដ៏ខ្ពង់ខ្ពស់គួរជាទីគោរពបាទក្រមសម្ដេចសខេងណាបាទទាំងឪពុកទាំងកូនសិតតែជាអ្នកជាតិនិយមជាអ្នកដែលមានស្មារតីជាតិនិយមខ្ពង់ខ្ពស់គួរជាទីគោរពបាទនឹងសម្ដេចសខេងបាទក៏ឆ្លើយតបមកដោយវិជ្ជាជីវៈល្អបាទនឹងខ្ញុំសូមងាកទៅអ្វីដែលខ្ញុំបានសរសេរទៅហើយមានការប្រតិកម្មមកខ្ញុំនឹងបាទទាំងសម្ដេចកាឡាសខេងក៏ដូចជាបងអូនសសការនឹងឆ្លើយតបមកនឹងខ្ញុំបានសរសេរអត្ថបទនឹងថាលោកសខេងនិងសសខាបាទត្រូវបានហ៊ុនសែនបញ្ជាឲ្យកងរាជអាវុធហត្ថពាត់ផ្ទះនិងឃុំខ្លួននៅក្នុងផ្ទះពាក់ព័ន្ធទៅនឹងការមិនគ្រប់គ្រងគម្រោង CLV បាទជាក់ស្ដែងនៅក្នុងប្រតិបត្តិការ18សីហាឆ្នាំ2024កន្លងទៅបាទលោកសខេងនិងលោកសសខាមិនគ្រប់គ្រងហើយក៏មិនអនុញ្ញាតឲ្យកម្លាំងសមត្ថកិច្ចរបស់ខ្លួនចេញប្រតិបត្តិការដែរយើងឃើញកម្លាំងដែលចេញប្រតិបត្តិការទាំងអស់គឺជាកម្លាំងរបស់ហ៊ុនសែននិងទាហានយួនពាក់ឯកសណ្ឋានខ្មែរបាទបងប្អូនបានឃើញព្រឹត្តិការណ៍ហ្នឹងឯងកាលថ្ងៃទី18សីហាណាបាទថ្ងៃទី18សីហាហ្នឹងគឺបងប្អូនបានឃើញគេបញ្ចេញកងកម្លាំងប្រដាប់អាវុធមកទាំងអស់បាទចេញបញ្ចេញមកទាំងអស់ហើយក្នុងនោះយើងឃើញភាគមិនយើងឃើញភាគច្រើនគឺជាកម្លាំងរបស់ហ៊ុនសែនរបស់ហ៊ុនម៉ាណែតបាទជាពិសេសកម្លាំងយួនតែម្ដងហ្នឹងបាទកម្លាំងយួនតែម្ដងហ្នឹងបាទសិតតែពួកបាត់មុខលាក់មុខបាទណែណែអញ្ចឹងគេបញ្ចេញមកហើយខាងកម្លាំងរបស់សម្ដេចសខេងកម្លាំងរបស់សម្ដេចសខេងក៏ដូចជាកម្លាំងរបស់សសខាហ្នឹងគឺគេមិនឲ្យចេញប្រតិបត្តិការទេគឺគេឲ្យនៅចាំបាទឲ្យនៅចាំតាធាយចាំកលែងបាទណាហើយយើងឃើញថាទាំងសម្ដេចសខេងទាំងលោកសសខាលោកមិនបានគ្រប់គ្រងជាមួយនឹងគម្រោង CLV ហ្នឹងទេបាទទោះបីជាលោកមិនបានបញ្ចេញបដ ாய் គឺថាយើងឃើញនៅក្នុងព្រឹត្តិការណ៍នៃការផ្ទុះគម្រោង CLV ដែលប្រជាពលរដ្ឋខ្មែរយើងទូទាំងពិភពលោកបាទខ្មែរក្នុងស្រុកនិងក្រៅស្រុកគឺថាមិនគ្រប់គ្រងគម្រោង CLV ហ្នឹងទេបាទហើយរួមទាំងមនុស្សមួយចំនួនធំនៅក្នុងជួរគណៈបកប្រជាជនបាទគឺគេអត់ត្រគ្រប់គ្រងគម្រោង CLV ហ្នឹងទេបាទគេអត់គ្រប់គ្រងទេគេដឹងយ៉ាងច្បាស់ថាគឺជាផែនការលេបត្របាក់ទឹកដីខ្មែរផែនការបាទកាត់យកខេត្តទាំង4ហ្នឹងខេត្តទាំង4ហ្នឹងយកទៅឲ្យយួនបាទនៅផ្ទៃក្នុងគណៈបកប្រជាជនគេដឹងបាទអញ្ចឹងខាងសម្ដេចកាឡាសខេងកាឡាហោមសខេងក៏ដូចជាលោកសសខាលោកនៅស្ងៀមគឺថាមិនប្រតិកម្មមិនចេញសារអីអ្វីអីទាំងអស់បាទការមិនចេញសារការមិននេះហ្នឹងគឺបាទមិនចូលរួមហ្នឹងមានន័យថាលោកមិនគ្រប់គ្រងទេនៅអាគម្រោង CLV នេះបាទគម្រោង CLV នេះបាទយើងដឹងហើយហ្នឹងហើយបងប្អូន
រឿងបញ្ហាគម្រោង CLV នេះគឺថាមានការផ្ទុះយ៉ាងកក្រើកតែម្ដងបាទព្រឹត្តិការណ៍ហ្នឹងគឺថាហើយជាពិសេសបងប្អូនយុវជនគឺថាគឺមានការបាទមិនពេញចិត្តហើយមិនគ្រប់គ្រងគម្រោងនេះមិនគ្រប់គ្រងគម្រោង CLV ហ្នឹងទេបាទអញ្ចឹងខ្ញុំសរសេរអ្វីដែលខ្ញុំបានរៀបរាប់ហ្នឹងទៅគឺថាមានបងសសខាគាត់បានឆ្លើយតបមកខ្ញុំវិញគាត់ឆ្លើយតបខ្ញុំវិញខ្ញុំចាក់វីដេអូរបស់គាត់បន្តិចឲ្យបងប្អូនបានស្ដាប់ប្រហែលជាបងប្អូនយើងមួយចំនួនបានស្ដាប់ហើយនិងមួយចំនួនទៀតមិនទាន់បានស្ដាប់ខ្ញុំចាក់វីដេអូដែលគាត់បានឆ្លើយតបមកខ្ញុំបាទខ្ញុំក៏សូមបញ្ជាក់ផងដែរថាថ្មីថ្មីនេះមានការលើកឡើងច្រើនហើយជាពិសេសពាក់ព័ន្ធទៅនឹងក្រុមគ្រួសារខ្ញុំសូមបើកមុខចោលខ្ញុំនៅទីនេះបន្តិចទេក្នុងវេទិកានេះព្រឹកមិញនេះមាន page របស់សម្ដេចសេងរតនា007បាទក្នុង Facebook មួយក៏បានដាក់ថាព្រឹកមិញនេះមានការឡោមព័ទ្ធបញ្ជាពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់របស់រដ្ឋាភិបាលបញ្ជាទៅហានបាទបងប្អូនស្ដាប់ខ្ញុំនឹងបកស្រាយនៅអ្វីដែលគាត់បានឆ្លើយមកខ្ញុំណាបាទសូមបីតែបងប្អូនសរសខាក៏គាត់ទទួលស្គាល់ថាសម្ដេចសេងរតនាដែរគាត់ហៅសម្ដេចសេងរតនាយ៉ាងពីរោះទន់ភ្លន់ណាបាទមិនប្រើពាក្យអសរោះដូចក្រុមគ្រួសារតកូលហ៊ុនណាបាទមិនប្រើពាក្យអសរោះដូចក្រុមគ្រួសារតកូលហ៊ុនជាពិសេសហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងណាបាទជាងឃើញបងប្អូនបានស្ដាប់គាត់ប្រើភាសាទន់ភ្លន់ប្រកបដោយវិជ្ជាជីវៈជាអ្នកជាបញ្ញវន្តខ្មែរគួរជាទីគោរពណាបាទគាត់សំស័កសំជាសម្ដេចបាទស័កសំជាសម្ដេចដែរបាទណាអញ្ចឹងតកូលហ៊ុនគេអត់ផ្ដាល់តម្លៃឲ្យគាត់ទេបាទគេអត់ផ្ដាល់ទេក្រុមគ្រួសារតកូលហ៊ុនបាក់ពួកគេគេអត់ផ្ដាល់តម្លៃឲ្យខាងសម្ដេចសខេងនិងក្រុមគ្រួសារសម្ដេចសខេងទេបាទអញ្ចឹងគេអត់ឲ្យក្រុមងារទេអបនយោបាយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែរគឺគាត់មានក្រុមងារជាសម្ដេចអញ្ចឹងគេឲ្យត្រឹមតែហ៊ុនម៉ាណែតងារជាសម្ដេចឲ្យគេបិទមិនឲ្យមានអ្នកណាមានងារជាសម្ដេចទៀតណាបាទនឹងគឺជាការរើសអើងមួយគឺជាការបាទគឺជាការមួយដែលមិនផ្ដល់តម្លៃឲ្យទៅក្រុមគ្រួសារតកោសបាទតកោសបាទអញ្ចឹងគាត់បានឆ្លើយមកខ្ញុំបាទពាក់ព័ន្ធទៅនឹងអ្វីដែលខ្ញុំសរសេរទៅថាមានការពាត់ផ្ទះបាទ company ជួងជំនាបសួរបាទពាក់ពាត់ផ្ទះសម្ដេចសខេងពាត់ផ្ទះលោកសសខាតាមពិតទៅរឿងពាត់ផ្ទះសម្ដេចសខេងពាត់ផ្ទះសសខានឹងមិនមែនតែតែលើកនឹងទេគឺថាមានជាច្រើនលើកមកហើយជាច្រើនលើករួចមកហើយបាទមិនមែនតែតែម្ដងនឹងទេមិនមែនតែនៅក្នុងករណី CLV នឹងទេតាំងពីការព្រឹត្តិការការពីព្រឹត្តិការអាស៊ានហ្គេមនោះក៏ម្ដងដែរបាទគឺមានការឃុំខ្លួនមានការពាត់ផ្ទះសម្ដេចសខេងឃុំខ្លួនគាត់ក្នុងផ្ទះដោយកងរាជអាវុធហត្ថដឹកនាំឲ្យសសខាបាទការនោះគឺថាការអាស៊ានបាទអាស៊ានហ្គេមកន្លងទៅហ្នឹងនៅស្រុកខ្មែរណាបាទនៅមានការពាត់ផ្ទះសម្ដេចសខេងការនោះសម្ដេចសខេងក៏ថាគាត់ឈឺកូវីដជំងឺកូវីដគេឃុំគាត់នៅក្នុងផ្ទះ6ថ្ងៃបាទតាមពិតកុហកអាហ្នឹងគឺជាលេសកុហកទេបាទគេ
កាលនោះគេមិនអោយសម្ដេចសខេងនឹងមានមុខនៅក្នុងព្រឹត្តិការណ៍អាស៊ានហ្នឹងអាស៊ីហ្គេមហ្នឹងបាទមិនផ្ដល់តម្លៃអោយសខេងមកចូលរួមទេនៅក្នុងអាស៊ានហ្គេមដែលកន្លងទៅហ្នឹងគឺគេឃុំគាត់បាទនៅក្នុងនៅផ្ទះពិតប្រាកដបាទរឿងហ្នឹងមិនមែនជារឿងដែលខ្ញុំចេះតែសរសេរប្រឌិតអត់មានប្រភពព័ត៌មានអីចេះតែយកមកសរសេរទេវាជាការពិតណាវាជាការពិតបាទណាហើយបើសិនជាមិនមែនជាការពិតហ្នឹងមិនមែនទាំងសម្ដេចសខេងមិនមែនទាំងប្អូនសសខានាំគ្នាចេញមកប្រងព្រៀតមកប្រងព្រៀតមកប្រតិកម្មនឹងខ្ញុំកបិចកបុកអញ្ចឹងទេបើសិនជារឿងនេះមិនពិតណាអានឹងខ្ញុំបាទខ្ញុំជម្រាបជូនដល់បងប្អូនយើងទាំងអស់បាទហើយខ្ញុំមានសិទ្ធអីទៅបំបីបំបាក់គណៈបព្វជិជនបំបីបំបាក់ផ្ទៃក្នុងគណៈបព្វជិជនខ្ញុំត្រឹមតែជាជនសាមញ្ញម្នាក់ធម្មតាហ្នឹងបាទត្រឹមតែជាជនសាមញ្ញបាទដែលលេង Facebook ម្នាក់ហ្នឹងវាមានអីទៅបំបីបំបាក់គណៈបព្វជិផ្ទៃក្នុងគណៈបព្វជិជនក្រែងគណៈបព្វជិជនហ្នឹងរឹងមាំខ្លាំងក្លាមហិមាខ្លាំងស្អីនឹងមានលុយមានតបមានអីគ្រប់សពហ្នឹងរឿងអី20ព្រួយហ្នឹងរឿងខ្ញុំសរសេរកបិចកបុកប៉ុណ្ណឹងហើយនាំគ្នាមកចេញមកប្រតិកម្មខ្ញុំបើសិនជារឿងហ្នឹងមិនពិតណាអាហ្នឹងគឺជាការពិតហើយគឺជាការពិតហើយណាបាទគឺជាការពិតហើយបានជាគេចេញមកប្រងព្រៀតបាទមកប្រតិកម្មមកអីហ្នឹងបាទតាមពិតទៅគាត់មិនចង់ចេញមកប្រតិកម្មទេប៉ុន្តែចេញមកនេះដើម្បីឲ្យតកូលហ៊ុនហ្នឹងឲ្យហ៊ុនសែននឹងវាទុកចិត្តបាទវាទុកចិត្តថានៅស្មោះត្រង់អីចឹងបាទស្មោះត្រង់ផ្ទៃក្នុងគណៈបព្វជិជនអីតាមពិតមិនទេពួកនឹងគឺឆ្លោះគ្នាបែកម៉ាំបងប្អូនណាវាល្អតែនៅមុខគ្នាទេអ្នកណាមួយមិនឈឺចាប់បងប្អូនសម្ដេចកាឡាហោមសខេងសម្ដេចកាឡាហោមសខេងគាត់ជាអបនយោរដ្ឋមន្ត្រីរដ្ឋអតីតអបនយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ្នកណាមួយមិនចង់បានតំណែងជានយោរដ្ឋមន្ត្រីអ្នកណាមួយមិនចង់បានតំណែងជានយោរដ្ឋមន្ត្រីណាអ្នកណាមួយមិនប្រាថ្នាចង់បានកន្លែងហ្នឹងការដែលចេញការដែលសម្ដេចកាឡាហោមចេញមកហ្នឹងគ្រាន់តែជាលេសមួយបិទបាំងមកភាពអាម៉ាស់របស់ខ្លួនទេនេះទេណាគ្រាន់តែជាលេសបិទបាំងទេក្តីប្រាថ្នារបស់គាត់ក៏ដូចជាប្អូនសសខាសិតសឹងតែជាចង់បានណាគឺតំណែងនាយករដ្ឋមន្ត្រីតំណែងកម្ពុជានេះបាទតំណែងកម្ពុជានេះចឹងការចេញមកប្រតិកម្មចេញមកអីឆ្លើយមកខ្ញុំអីនេះបាទខ្ញុំដឹងខ្ញុំយល់ពីអារម្មណ៍របស់សម្ដេចកាឡាហោមខ្ញុំយល់ពីអារម្មណ៍របស់ប្អូនសសខាបាទដើម្បីរួមរស់នៅក្នុងបាទនៅក្នុងអំណាចគេណាបាទក្រោមអំណាចគេគឺសុខចិត្តធ្វើកោធ្វើថ្លង់អញ្ចឹងហើយណាបាទសុខចិត្តខំវត្តសង្កត់ចិត្តណាបាទខំវត្តសង្កត់ចិត្តណាបាទហ្នឹងហើយគាត់ចេញមកនេះគាត់ចេញមកគាត់ប្រតិកម្មណាបាទហើយរឿងហ្នឹងមិនមែនជារឿងមិនពិតទេបងប្អូនណាហើយការពាត់ផ្ទះនេះបងប្អូនជ្រាបហើយណាបងប្អូនជ្រាបហើយគឺកម្លាំងដែលនៅយាមផ្ទះរបស់សម្ដេចកាឡាហោមសខេងក៏ដូចជាយាមផ្ទះរបស់លោកសសខាប្អូនសសខាអីហ្នឹងគឺសិតតែសឹងតែជាកម្លាំងរបស់ហ៊ុនសែន
គឺសត់សឹងតែជាកម្លាំងរបស់ហ៊ុនសែនហ៊ុនម៉ាណែតទាំងអស់បាទពួកនឹងហើយវាមិនមែនស្មោះត្រង់ជាមួយនឹងវាមិនមែនស្មោះត្រង់វាមិនមែនការពារសម្ដេចសខេងនិងបូនសសកាទេពួកនឹងវាអត់ទេបាទរាល់ថ្ងៃនឹងគាត់រស់ដូចរស់នៅក្នុងឃុំក្នុងគុកដែរនឹងបាទទាំងសខេងទាំងសម្ដេចសខេងទាំងបូនសសកាពីព្រោះកម្លាំងពិតរបស់គេដាក់មកបាទកម្លាំងរបស់គេបាទអានេះគេពាត់ផ្ទះគេឡោមពាត់ផ្ទះរាល់ថ្ងៃហ្នឹងបាទនេះអាពួកយាមផ្ទះរាល់ថ្ងៃហ្នឹងអានេះគឺជាកម្លាំងរបស់គេទេកម្លាំងរបស់ហ៊ុនសែនរបស់ហ៊ុនម៉ាណែតទេណែណែអញ្ចឹងអាពួកហ្នឹងវាមិនមែនស្មោះត្រង់ជាមួយសម្ដេចសខេងនិងបងអូនសសខាទេវាពាត់ណែហេវាប្រចាំការជាប់ហ្នឹងគឺវាតាមដានព័ត៌មានបាទតែមានការកិច្ចការងារអ្វីគឺអាពួកហ្នឹងគឺវាវាយខ្នោះវាចាប់ព្រាមបាទកម្លាំងដែលនៅផ្ទះហ្នឹងបាទនៅកម្លាំងនៅផ្ទះហ្នឹងអញ្ចឹងបងអូនសសខាក៏ដូចជាសម្ដេចកាឡាហោមត្រូវប្រយ័ត្នប្រយែងមែនតើរឿងកម្លាំងអង្គរៈដែលនៅយាមផ្ទះកម្លាំងអីអីហ្នឹងណាបាទកងការពារអីអីហ្នឹងប្រយ័ត្នប្រយែងមែនតើណាកំសូវបញ្ចេញកំសូវអីឲ្យពួកវាដឹងបាទកិច្ចការងារជាតិសំខាន់ហ្នឹងណាបាទកំសូវបាទពីព្រោះអាហ្នឹងកម្លាំងរបស់គេទេបាទណាជាការពិតបងប្អូនណាមិនមែនខ្ញុំចេះតែនិយាយបណ្ឌិតណាបំបីបំមាក់ណាអីមកឆ្លើយតបជាមួយខ្ញុំបាទគាត់ថាគាត់គ្មានពេលគ្មានអីខ្ញុំក៏មិនសូវមានពេលប្រមាណដែរខ្ញុំធ្វើកិច្ចការងារខ្ញុំដែរហើយខ្ញុំសុខភាពខ្ញុំមិនសូវជាប្រសើរផងដែរប៉ុន្តែខ្ញុំពេលនេះខ្ញុំចេញមកឆ្លើយតបជាមួយគាត់វិញទៅបាទយើងមិនមែនចេញមកឆ្លោះគ្នាទេគាត់ថាយើងចង់រួមរស់ខ្មែរនិងខ្មែរចង់សហការគ្នាធ្វើការងារជួយជាតិរបស់យើងគឺមិនចង់ឲ្យពាក់មុខយកដាក់គ្នាឆ្លោះគ្នាគាត់និយាយអញ្ចឹងជាការល្អហើយខ្ញុំគាំទ្រអ្វីដែលគាត់សម្រាប់បងអូនសសខាមានប្រសាសន៍ណាខ្ញុំគាំទ្រណាប៉ុន្តែខ្ញុំនិយាយខ្ញុំលើកឡើងនេះខ្ញុំចង់ឲ្យគាត់ប្រុងប្រយ័ត្នពីព្រោះរាល់ថ្ងៃនេះគាត់មានតែអំណាចទេគាត់មានតែតួនាទីទេប៉ុន្តែវាអត់អំណាចតួនាទីជាអបតិយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃវាអត់មានវាមានតួនាទីធំលពូសមានឆាំលពូសមានឆាំសុផាន់ SNG បាទសំស្វាគមវិបុលអង្គបាទបាណាណាបាទបាណាណាបាទអញ្ចឹងមានតែតួនាទីទេប៉ុន្តែអត់អំណាចដូចព្រះមហាក្សត្រសពថ្ងៃដូចស្ដេចសពថ្ងៃហ្នឹងមានតួនាទីថាមានតែឈ្មោះតែជាស្ដេចជាព្រះមហាក្សត្រអត់អំណាចទេទាំងអស់អំណាចវានៅលើវានៅលើជនក្បត់ជាហ៊ុនសែនវានៅលើហ៊ុនសែនតែម្នាក់ឯងបាទអំណាចនៅលើតហ៊ុនសែនម្នាក់ទេស្ដេចរាល់ថ្ងៃដូចស្ដេចទីងមងដូចស្ដេចលខោនអញ្ចឹងបាទស្ដេចរាល់ថ្ងៃដូចស្ដេចលខោនដូចស្ដេចទីងមងអញ្ចឹងចេញចូលមានកិច្ចការងារអីព្រឹត្តិការណ៍18សីហាស្ដេចប្រិចទៅស្រុកចិនបាត់យកលេសថាទៅព្យាបាលព្រះរោគព្យាបាលទៅព្យាបាលអីណាឲ្យតែមានរឿងស្អីសំខាន់រឿងអីនៅក្នុងប្រទេសណាបកករឿងអីពាក់ព័ន្ធនឹងបូរណភាពទឹកដីប្រិចបាត់ទៅពេកាំងបាត់នាំទាំងម៉ែទាំងកូនទៅពេកាំងបាត់អាព្រឹត្តិការណ៍ថ្ងៃ18សីហាកន្លងទៅហ្នឹងបាទស្ដេចអត់នៅស្រុកខ្មែរទេចេញទៅបាត់ហើយអញ្ចឹងវានៅសល់ណាហ៊ុនសែនហ្នឹងប្រធានព្រឹទ្ធសភាផងហើយជាប្រមុខរដ្ឋស្ដីទីផងបាទណាតែស្ដេចអត់នៅហ៊ុនសែនគេឡើងហ្នឹងហ៊ុនសែនឡើងប្រមុខរដ្ឋស្ដីទី
គេឡើងធ្វើស្ដេចហ្នឹងអាហ្នឹងគេឡើងស្ដេចហើយចាន់សៃពៅជំរាបសួរបាទពលផលជំរាបសួរបាទរស់មិនយូរជំរាបសួរឲ្យបងមិត្តបានសូមស្វាគមន៍មកដែរបងប្អូនយើងទាំងអស់គ្នាដែលបានចូលតាមដានទស្សនាពីមុនក៏ដូចជាក្រោយសូមស្វាគមន៍ទាំងអស់គ្នាទាំងក្នុងបណ្ដាញ YouTube ផងដែរណាបងប្អូនណាបាទរស់មិនយូរក៏ថាគេក៏សរសេរថាគេក្តោបយកមកកាន់ទាំងអស់បងអំណាចក្នុងប្រទេសបាទអំណាចក្នុងប្រទេសនឹងក្រុមគ្រួសារតកូលហ៊ុនទាំងអស់បាទប្រធានប្រតិភិកម្ពូលបាទអស់ពីស្ដេចមកប្រធានប្រតិភិនឹងឡើងជាប្រមុខរដ្ឋស្ដីទីបាទហើយបន្ទាប់មកនាយករដ្ឋមន្ត្រីអាណាអាហ៊ុនម៉ាណែតហ្នឹងហើយនាយករដ្ឋមន្ត្រីបាទណែឧបនាយករដ្ឋមន្ត្រីអាហ៊ុនម៉ាណីទៀតណែវាសិតតែក្រុមគ្រួសារតកូលហ៊ុនទាំងអស់វាមានអំណាចអស់ក្រុមគ្រួសារតកូលសហ្នឹងមានតួនាទីមែនប៉ុន្តែអត់អំណាចទេបងហៀវយូបាទមានទទួលនីតិឧបនាយករដ្ឋមន្ត្រីហើយសរថេតនោះជាអគ្គស្នងការនគរបាលជាតិមានទួលនីតិធំាគឺថាទួលនីតិណាខ្ពស់ខ្ពស់បាទប៉ុន្តែអត់អំណាចទេគេអត់ប្រើទេគេអត់ប្រើកម្លាំងរបស់សរថេតគេអត់ប្រើកម្លាំងរបស់សរសុខាយទេហើយនៅក្នុងកងកម្លាំងនៅក្នុងបាទប៉ូលីសទាំងអស់គឺគេអត់ស្ដាប់សរសុខាគេអត់ស្ដាប់សរថេតទេបាទគេអត់ស្ដាប់សរថេតទេអញ្ចឹងមានតែតួនាទីអត់មានអំណាចអីទាំងអស់បាទអត់មានអំណាចទេបាទអំណាចនៅលើក្រុមគ្រួសារតកូលហ៊ុនទាំងអស់បាទនៅលើក្រុមគ្រួសារតកូលហ៊ុនទាំងអស់